នេះគឺជាខណ្ឌគាត់បានរងចាំមិត្តស្រីរបស់គាត់អស់រយៈពេល40នាទីហើយនាងមិនបានប្រាប់គាត់ថានាងមកយឺតទេខណ្ឌចាប់ផ្ដើមគិតរឿងផ្សេងគ្នាដោយដែលអ្នកនឹងឃើញពួកគេម្នាក់នឹងធ្វើឲ្យគាត់មានអារម្មណ៍នឹងធ្វើសកម្មភាពខុសគ្នានាងច្បាស់ជាភ្លេចថាពួកយើងមានណាត់ខ្ញុំនឹងប្រាប់នាងឲ្យដឹងខណ្ឌភ្ញាក់ផ្អើលណាស់គាត់មិននឹកស្មានថាមិត្តស្រីរបស់គាត់មិនចងចាំការណាត់គាត់សម្រេចចិត្តទូរស័ព្ទទៅរកនាងច្បាស់ជាមានជួបរវល់អ្វីមួយនៅកន្លែងធ្វើការខ្ញុំនឹងរងចាំនាងខណ្ឌគិតថាវាអាចទៅរួចដែលនាងត្រូវធ្វើការយឺតហើយសម្រេចចិត្តមិនធ្វើឲ្យទៅរឿងធំនោះទេដូច្នេះហើយគាត់នៅរងចាំទៀតនាងទៅចោលខ្ញុំនាងឡើងស្រឡាញ់ខ្ញុំទៀតហើយការគិតបែបនេះធ្វើឲ្យខណ្ឌក្រៀមក្រំចិត្តយ៉ាងខ្លាំងគាត់គិតថាគ្មានអ្វីដែលត្រូវរងចាំទៀតហើយត្រឡប់ទៅផ្ទះវិញមានអ្វីឲ្យនាងភ័យខ្លាចតើនាងអាចភ្លេចផែនការរបស់យើងយ៉ាងម៉េចកើតខណ្ឌខឹងមិត្តស្រីជាខ្លាំងគាត់ពិបាកចិត្តខ្លាំងណាស់ហើយគាត់ទូរស័ព្ទទៅនាងជាបន្ទាន់ដើម្បីទាមទារឲ្យមានការពន្យល់គួរឲ្យជឿជាក់បានប្រហែលជាមានអ្វីកើតឡើងចំពោះនាងប្រហែលជានាងជួបគ្រោះថ្នាក់ហើយខណ្ឌមានការភ័យខ្លាចយ៉ាងខ្លាំងចំពោះគ្រោះថ្នាក់ដែលអាចកើតឡើងនេះគាត់រត់ទៅផ្ទះប្រសិនបើមានរឿងអាក្រក់កើតឡើងចំពោះនាង